ណៃទីនរគុនវិមានខណាប៉ារីខ្លៃចាក់ទុយលោមខិបៃចាអរមកដាមនេះនេះពេលឈូផាងរកបងម៉ាដាល់រកខាចាក់តងម៉ានីអបហាត់កថាបាជានីតឡាដកខិនផាជីងក្លាយោទេអវហៃណអាងកដលឆាជុំខារេចាររកបលៃណតងថ្លៃចាក់ជេប្រកតងឡៃតងអាងពោប្រងណនគីអានីចរៃចរានីឡាងម៉នមួយដងហេប្រកឡៃផាងនីរុងសេកឡៃតងឡៃផាងនីរុងមេប្រកទៀតថ្លៃតងបលៃណតងតកគេហេសៃទីញកម៉ានណតកំញេរជីណ